កង្ឋិននេះធ្វើក្រោកចាំទទួលរៀបរយរិយាអើយស្រួលបួហើយចាំទទួលមានត្រៃអំបរិខាសំចិត្តជ្រាំងត្លាបំពេញសិនឆ្នាំថ្វាម្ដងអង្គឋានក្រុមគ្នាត្រូវធ្វើកុំខានឡើយកឋាននេះធ្វើយ៉ាងផ្ចិតផ្ចង់បានអានិងសង់ប្រាំប្រកាសង់ទីមួយសរូបតាមានរូបកាយាល្អណាស់ណានិសង់ទីសវណ្ណតាមានពពលថ្លាប្រសាលនអានិសង្ទីត្រង់ត្រីលអគុណប្រផាន
សង់ទី4ចក្រពត្តរាជីក្រពនីកើតនីជាស្ដេចចាំអានិសង់ទីយ៉ាងលាងប្រកតនឹងបានបួងអានិសង្ឃមាន5មាន5នោះកោយងសង្សំបានសំរាច់ក្រឹបគនីទាំងអង្គពមានចន្លងរារមតនីសក្ខាបញ្ញសាអជាយោការសន្សំបណ្ឌរមែងនាំមកនៅសេចក្តីសុខអនុមោទនីចាអញ្ចឹងបានឲ្យទៅចប់ណោះនៅមហាក្រពចិនណាចាបនកថាណតិនលឹបគេសញ្ញោភ្លើងសាក់អាចភ្លើងសាច់ក្តីត្រេងអារីរបងខ្ញុំថាងតាដល់ពេលណាខ្ញុំបានថ្វាយទៀននៅប្រាសាទថ្មីតាមទ្របដើមានជាហារទីថ្វាយចំពួងសង
ាច់ក្តីត្រែងរីរបងខ្ញុំថាងតាដល់ពេលណាខ្ញុំបានអនអងថ្វាយក្រែពូកណាដោយចិត្តចិត្តចង់ថ្វាយចង់ពួងសង់ដែលកងក្នុងវត្តសាច់ក្តីត្រែងរីរបងខ្ញុំថាងតាដល់ពេលណាខ្ញុំបានថ្វាយផុតសំដោយមកសាំងធ្វើដោយមកចិត្តសាលាកង់ផត់គីអារទៀនសាច់ក្តីត្រែងរីរបងខ្ញុំថាងតើដល់ពេលណាជួបប្រាំងត្រង់នេះព្រមទាំងព្រះសង្ឃសទ្ធាខ្ញុំមានថ្វាយចៃសំពត់សាច់ល្អសាច់ក្តីត្រែងរីរបងខ្ញុំថាងតើដល់ពេលណាជួបសង្ឃថ្វាយនៅផែងសច្ចាំងទឹកមុំព្រែងស្កទឹកដងកលអនឹងទឹកអង្គបើមកដល់ឥឡូវខ្ញុំបានសម្រេចងាយគ្រប់មុខស្រេចបាច់អិនមានសនៃខ្ញុំបានថ្វាយទានកប់ទុកយ៉ាងជ្រៅ
ដំណើរពួងទៅកាន់ព្រះណប់ពីអនុមោទនាបាត់នេះគឺបាត់លោកយាយវិសាខាចាសម័យសម័យក្នុងការធ្វើទៀនចាឥឡូវគាត់បានសម្រេចក្នុងការបំពេញទៀនសូមអនុមោទនាហូបទៅណាចាម៉ៅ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 អធិស្ឋានសម្លេងស្អប់បោចិត្តបាញ់មក3លើកធ្វើមុនទៅនៅពេជ្រត្មាក់តែតសុតមុនតសុតមុនផងអត់ទេមុនលើកទៅខ្ញុំធ្វើទៅទៅអត់ទៅស្អប់ហើយទៅងូនេះទៀតអាចស្អប់ចា